ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើសម្លម្ជូរគ្រឿងពោះជ្រូកឬក៏គ្រឿងក្នុងជ្រូកហើយនេះក៏ជាសម្លដ៏ពេញនិយមរបស់ខ្មែរផងដែរឥឡូវនេះសូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាហើយបើសិនជាបងប្អូនមានវិធីធ្វើដែលពិសេសឬក៏មានក្បួនពិសេសប្រចាំគ្រួសារសូមជួយចែករំលែកវិធីនេះនៅក្នុង comment ខាងក្រោមផងជាដំបូងខ្ញុំនឹងបុកគ្រឿងគល់ស្លឹកគ្រៃនៅក្នុងត្បាល់នេះមានគល់ស្លឹកគ្រៃដែលខ្ញុំហាន់ស្ដើងៗរួចហើយចំនួន3គល់ហើយរំដេងមួយដុំធំល្មមស្លឹកក្រូចសើច5សន្លឹកហើយនិងអំបិល1ស្លាបព្រាកាហ្វេខ្ញុំដាក់អំបិលដើម្បីងាយស្រួលបុកគ្រឿងឲ្យវាឆាប់ម៉ត់ពេលដែលគ្រឿងទាំង3មុខនេះម៉ត់ចូលគ្នាល្អហើយខ្ញុំក៏បន្ថែមខ្ទឹមសហើយនិងខ្ទឹមក្រហមរួចមកក៏ដាក់ម្ទេសតិចតួចដើម្បីឲ្យមានរសជាតិហឹរហើយនិងម្សៅរមៀតបងប្អូនអាចប្រើមើមរមៀតស្រស់បានដោយសារខ្ញុំអត់មានរមៀតស្រស់អញ្ចឹងខ្ញុំប្រើម្សៅរមៀត1ស្លាបព្រាកាហ្វេរួចហើយក៏បុកវាចូលគ្នាឲ្យសព្វតែម្ដងសម្រាប់បន្លែវិញថ្ងៃនេះខ្ញុំប្រើត្រប់វែងចំនួន3ផ្លែបើបងប្អូនចង់ប្រើបន្លែផ្សេងក៏បានដែរដូចជាត្រកួនម្ទេសផ្លោកឬក៏ត្រប់មូលជាដើមហើយដើម្បីឲ្យសម្លមានក្លិនឈ្ងុយខ្ញុំក៏ប្រើម្ទេសពណ៌បៃតងខ្លះៗដែរប៉ុន្តែបើបងប្អូនមានម្ទេសផ្លោកតូចៗរបស់ខ្មែរយើងកាន់តែឆ្ងាញ់ដោយសារវាមានក្លិនឈ្ងុយខ្លាំងជាងហើយគ្រឿងផ្សំដែលយើងមិនអាចខ្វះបានគឺប្រហុកខ្ញុំប្រើប្រហុករាងច្រើនបន្តិចដោយសារសាច់ប្រហុកនេះវាអត់សូវប្រៃហើយក៏អត់សូវឈ្ងុយដូចរបស់ខ្មែរយើងដែរចំណែកឯសាច់ដែលខ្ញុំប្រើគឺជាគ្រឿងក្នុងជ្រូកលាយបញ្ចូលគ្នាមានទាំងបេះដូងថ្លើមសួតហើយនិងពោះជ្រូកផងដែរចំនួន1គីឡូឥឡូវនេះមកដល់ដំណាក់កាលចម្អិនជាដំបូងយើងត្រូវដាំឆ្នាំងឲ្យរាងក្តៅបន្តិចដោយដាក់ប្រេងឆា2ស្លាបព្រាបាយរួចហើយសូមដាក់គ្រឿងគល់ស្លឹកគ្រៃលីងវាឲ្យឡើងឈ្ងុយហើយជាការល្អសូមបងប្អូនប្រើភ្លើងខ្សោយល្មមកុំដាក់ភ្លើងខ្លាំងពេកនៅពេលដែលគល់ស្លឹកគ្រៃឡើងឈ្ងុយល្អហើយយើងត្រូវដាក់ប្រហុកចូលបន្ទាប់មកយើងបន្តឆាវាចូលគ្នាឲ្យសព្វទៀតសម្រាប់បងប្អូនដែលអត់សូវចូលចិត្តពិសាប្រហុកអាចដាក់តិចជាងនេះឬក៏អាចប្រើទឹកត្រីជំនួសក៏បានដែរហើយដើម្បីឲ្យសម្លកាន់តែមានក្លិនឈ្ងុយថែមទៀតខ្ញុំក៏ដាក់ស្លឹកក្រូចសើចថែមប្រមាណសន្លឹកទៀតរួមជាមួយនឹងម្ទេសផងដែរនៅពេលដែលគ្រឿងទាំងអស់ឡើងឈ្ងុយមែនទែនហើយសូមបងប្អូនដាក់សាច់ចូលបន្ទាប់មកឆាសាច់លាយជាមួយនឹងគ្រឿងចូលគ្នាឲ្យសព្វអំឡុងពេលឆាសាច់សូមបងប្អូនកុំទាន់ដាក់ទឹកចូលឲ្យសោះដោយសារសាច់ហ្នឹងវានឹងចេញជាតិទឹកប្រៃរបស់វាប៉ុន្តែក្នុងករណីដែលឆ្នាំងរបស់បងប្អូនស្ងួតខ្លាំងពេកអាចដាក់ទឹកបន្តិចៗក៏បានដែរដើម្បីកុំឲ្យខ្លោចបានពេលដែលបានឆាសាច់និងគ្រឿងលាយចូលគ្នាសព្វល្អហើយសូមបងប្អូនបិទគម្របឆ្នាំងហើយរំងាស់វានៅលើភ្លើងខ្សោយល្មមប្រហែល5នាទីពេលដែលខ្ញុំបើកគម្របឆ្នាំងមើលឃើញថាសាច់នឹងចេញទឹកច្រើនគួរសមក្រោយពីឆាវាចូលគ្នាមកត្រឡប់ទៀតខ្ញុំក៏ចាប់ផ្ដើមដាក់គ្រឿងផ្សំរសជាតិមានដូចជាស្ករត្នោតជិត1ស្លាបព្រាកាហ្វេទឹកត្រី1ស្លាបព្រាបាយហើយនិងទឹកអំពិលទុំដំបូងខ្ញុំដាក់3ស្លាបព្រាបាយពេញសម្រាប់សម្លបែបនេះធម្មតាយើងអត់យករសជាតិផ្អែមទេប៉ុន្តែតាមទម្លាប់ខ្ញុំបើសិនជាអត់ដាក់ស្ករសោះសម្លមានតែជាតិប្រៃហើយនិងជូរអញ្ចឹងខ្ញុំដាក់ស្ករបន្តិចដើម្បីឲ្យវាជូរយឹតយងរសជាតិគ្នាប៉ុន្តែបើសិនជាបងប្អូនអត់ចង់ដាក់ស្ករក៏អត់អីដែរបន្ទាប់ពីដាក់គ្រឿងចូលរួចរាល់អស់ហើយខ្ញុំឆាវាចូលគ្នាឲ្យសព្វម្ដងទៀតបន្ទាប់មកទើបចាក់ទឹកចូលចំនួនកន្លះលីត្រហើយទឹកនេះគឺខ្ញុំបានយកទៅកន្លែងនៅក្នុងត្បាល់បុកគ្រឿងដើម្បីកុំឲ្យខាតគ្រឿងដែលនៅជាប់ត្បាល់រួចមកទើបយកមកចាក់ចូលក្នុងឆ្នាំងសម្លក្រោយពីដាក់ទឹករួចហើយសូមបងប្អូនបិទគម្របឆ្នាំងហើយរំងាស់វានៅលើភ្លើងខ្សោយល្មមឲ្យសាច់ផុយតាមដែលបងប្អូនចង់បានដំបូងដោយបងប្អូនបានឃើញអញ្ចឹងខ្ញុំបានដាក់ទឹកអំពិល3ស្លាបព្រាបាយហើយប៉ុន្តែពេលភ្លក់ទៅអត់ជូរសោះអញ្ចឹងខ្ញុំក៏បន្ថែមម្ជូរសណ្តាន់តិចទៀតដោយសារខ្ញុំអស់អំពិលត្រឹមនឹងដែរអញ្ចឹងខ្ញុំបានថែមសណ្តាន់ឲ្យវាចេញរសជាតិជូរល្មមតាមដែលខ្ញុំចូលចិត្តសម្រាប់ខ្ញុំបើស្លម្ជូរគ្រឿងខ្ញុំចូលចិត្តឲ្យវាមានរសជាតិមុតបន្តិចជាចុងក្រោយពេលដែលយើងភ្លក់មើលថារសជាតិសម្លល្មមតាមដែលយើងចូលចិត្តហើយសូមបងប្អូនដាក់បន្លែចូលហើយរំងាស់ត្រឹមតែ1ឬក៏2នាទីទៀតទៅបានហើយដើម្បីកុំឲ្យបន្លែវាទន់ខ្លាំងពេកជាចុងក្រោយយើងត្រូវដាក់ម្ទេសចូលហើយបើសិនជាបងប្អូនចង់បន្ថែមស្លឹកម្រះព្រៅអីថែមទៀតក៏បានដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំឥឡូវនេះខ្ញុំបានបង្កើត page ថ្មីឈ្មោះ Kitchen Diary ជំនួស page Kitchen Story ដែលបានខូចបាត់ដូច្នេះបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំហើយចង់ទស្សនាវីដេអូថ្មីៗបន្ថែមទៀតសូមជួយចុច like ឬក៏ share page ថ្មីរបស់ខ្ញុំដែលមានឈ្មោះថា Kitchen Diary ហើយបើសិនជាបងប្អូនមានសំណួរឬក៏យោបល់ណាមួយសូមសរសេរ comment នៅខាងក្រោមវីដេអូនេះអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា